គូទី2ទឹកទី1បាទទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិទី2បង្គោលក្រហមកីឡាករពេជ្រប៊ុនសិតបង្គោលខៀវកីឡាករបានដាសាក់សត្រកួនភិតឆ្វេងមួយជើងអមិញមិញក៏ឈើមុខរៀងដូចយ៉ាងសពបសពូនក៏ថាមុខក៏អញ្ចឹងហើយខ្ញុំសប្បាយមិនបងចាប់ជើងមួយសិនស្ដាំម្ដាយទៀតតែគេថាលហាណាល្បីថាបានដាសាក់នឹងក៏លហាតែយើងចាំមើលសិនព្រោះពេជ្រប៊ុនសិតយើងក៏មិនណយដែរសិតសឹងតែជាជើងខ្លាំងដូចគ្នាកំពូលអ្នកលហាប៉ះអ្នកហ៊ានតត់ស្ដាំមកជើងប៊ុនសិតតត់មកជើងឲ្យមើលមុខទៀតមើលមុខថាទទួលបានទេលបមកជើងនេះហើយក៏ឆ្វេងមកជើងសងវិញបាទមួយមួយសិនធាក់ស្ដាំមកជើងធាក់ចូលផ្លូវតិចតិចពេលស្ដាំពីដៃស្ទួនតោះស្ដាំមកជើងថែមទៀតបានដាសាក់ក៏ថាមិនបញ្ហាធ្វើស្ដាំពីដៃហើយតតមកជើងថែមទៀតមកផ្លែបាទលោករឹតទីណាគឺជាអញ្ញាកដាកាត់ក្តីគាត់ចាំមើលគាត់ចាំមើលថាតើចង្វាក់នៃការតតនេះល្អទេលោកឆ្វេងមកដៃមុនសិតឆ្វេងមកជើងទៀតខោឆ្វេងដងខ្លួនពីដៃបတ်ឃុំមុនសិតបတ်ឃុំពេញល្អណាស់ចំកោងបတ်ត្មងតែរុញរុញគោះឃុំគួរឲ្យល្បើកហើយល្បើកខោឆ្វេងមួយផ្លាប់តត់ឆ្វេងមកជើងផ្លឹបទៅវិញមួយទៅមួយមកសិតតាល្អដូចគ្នាចាក់ឆ្វេងមកជើងចូលដងខ្លួនស្ដាំឲ្យឆ្វេងមកដៃទៀតពេជ្រមុនសិតហាក់ស្ដាំត្រត់ខាងក្រោមចង់រអិលដួលគ្រាន់តែចង់មានតរអលណាបាទតាំងឃុំតត់ឆ្វេងខាងក្រោមមុនសិតតិចតិចចឹងទៅលូកឆ្វេងមកដៃទៀតបាទក្រាកជាប់ជុកគួងស្ដាំមួយភឺចូលចកេះតែមុនសិតក៏ធ្វើតែមិនដឹងចាក់ឆ្វេងចាក់ឆ្វេងលូកឆ្វេងលូកឆ្វេងតត់ស្ដាំមកជើងទៀតពេជ្រមុនសិតទៅលើបណ្ដាសាឆ្វេងឆ្វេងបានដាសាក់សត្រកួនភិតឆ្វេងមកជើងចូលទៅរុញកកាច់ក្បាលជុកគួងឆ្វេងបុកចូលចុងដង្ហើមជុកគួងស្ដាំមួយទៀតអើបានដាសាក់លេងជុកគួងជុកគួងឆ្វេងមួយទៀតតែពេជ្រប៊ុនសិតនៅតែចូល40វិនាទីចុងក្រោយទៅមើលបាក់ឃុំតិចតិចលោកឆ្វេងតត់ស្ដាំមកជើងសងវិញរុញទៅទៀតតត់ឆ្វេងកន្លះនាទីចុងក្រោយតត់ឆ្វេងមកជើងទៀតចូលដងខ្លួនលោកឆ្វេងម្ដាយទៀតធាក់ស្ដាំមកជើងចាប់ជើងបានរបូតត្រត់ស្ដាំកញ្ចឹងកមួយស្ដាំខោឆ្វេងខោស្ដាំមួយទៀតចុងអាមិនជង្គង់ទេតត់ចាក់បំបាយកង់ក្រោមជង្គង់ស្ដាំពេជ្របុនសិតជង្គង់ឆ្វេងពេជ្របុនសិតជង្គង់រៀងខ្លួនរុញផ្អឹបទៅនឹងសង្វៀនកាច់ទាញមកចប់ទឹកទី1ទឹកទី2 round 2ហើយសាយផាមនៅបាត់សង្កសីជាសម្គាល់ទឹកទី2គួរត្រាជាតិដឹងតឡោមើលអើយទឹកទី2រវាងពេជ្របុនសិតមង្គលក្រហមនិងបណ្ដាសាមង្គលខៀវអូឆ្នាំស្ដាំពីដៃចូលពេញពេញបែកទឹកខ្ចាយបណ្ដាបានដាសាធ្វើមិនដឹងដាំដៃសងវិញប៊ុនសិតអត់បញ្ហាទេលបងអោឆ្វេងតត់ស្ដាំប៊ុនសិតគួរឆ្វេងឆ្វេងតត់ស្ដាំម៉ាំងហាក់ស្ដាំមកជើងទៀតបណ្ដាសាឯគូដៃតត់ក្រោមជើងវៃឆ្វេងថែមស្ដាំពីបណ្ដាសាឆ្វេងស្ដាំស្ដាំឆ្វេងវិញពីប៊ុនសិតចាញ់ក្បាច់ស្វឹងបណ្ដាសាឆ្វេងមកជើងទៀតបបប៊ុនសិតដាំម្ដាយបណ្ដាសាវៃឆ្វេងតត់ស្ដាំប៊ុនសិតប៊ុនសិតថែមឆ្វេងម្ដាយទៀតសើយស្ដាំដំរីថ្វាយផ្កាឲ្យខាវស្ដាំម្ដាយចូលជុងឆ្វេងមួយវិញសងពីបណ្ដាសាអោបអោបហើយកាច់ក្រានជង្គង់លោកអញ្ញាក្រារដ្ឋិណាញេច
យមួយក្រានចេញមកបែកគុំវៃស្ដាំថែមឆ្វេងខោទាំងពីរគាត់ឆ្វេងសងមកជើងពីបណ្ដាស័កខុសដូចគ្នាអោបជង្គង់ឆ្វេងបណ្ដាស័កជង្គង់ស្ដាំបណ្ដាស័កជង្គង់ឆ្វេងសងវិញបុនសិតសោកដៃចូលក្រាញអោបលោកអញ្ញាកដារិទ្ធិណាញេជាថ្មីអាលោករិទ្ធិណារិទ្ធិណាគាត់ថាចាប់ប្រាំងផងពេលគាត់ប្រាប់ថាស្ទប់ឈប់សិនទៅឆ្វេងមកជើងបុនសិតគួរឆ្វេងបាត់ស្ដាំចូលពេញតោះស្ដាំមកជើងទៀតឆ្វេងស្ដាំសងឆ្វេងស្ដាំមកវិញបុនសិតបណ្ដាសាថាដាក់ទេមកលបអូនដៃលបអូនដូចអត់មានបញ្ហាអីដល់បងសោះអញ្ចឹងជូនតាមសំណើ3 4ដៃឲ្យអោបចង្គង់បណ្ដាសាចង្គង់បុនសិតចង្គង់បុនសិតលោកអញ្ញាកណ្ដាលញេកឆ្វេងស្ដាំចូលពេញលៀនដាតឌឺរៀតសងស្ដាំម្ដៃវិញស្ដាំម្ដៃទៀតគាត់ស្ដាំមកជើងបណ្ដាសាស្ដាំម្ដៃទៀតបុនសិតតាំងគុំសិនគាត់ឆ្វេងមកជើងត្រូវដៃរបស់បុនសិតអាមកជើងផ្ងាក់ទៅក្រោយត្រាំមកជើងទៀតសងទៅវិញម្ដៃពីបុនសិតបុនសិតចូលបាច់ចោតឆ្វេងវាយស្ដាំដៃគូដៃគាត់ក្រោមមកជើងបណ្ដាសាចូលបោះចង្កងវែងអត់ដល់បុនសិតចូលទៅវិញដៃគូដៃត្រាំមកជើងបុនសិតវាយស្ដាំខុសចង្គង់ចូលរបស់បណ្ដាសាចង្គង់បណ្ដាសាលោកអញ្ញាកដាល់ញែកម្ដងទៀតបណ្ដាសាចូលវាយស្ដាំគាត់ឆ្វេងវាយឆ្វេងថែមស្ដាំអោបចង្គង់ឆ្វេងឆ្វេងសងទៅវិញចង្គង់ស្ដាំបណ្ដាសាបាទសូមអរគុណដល់ផលិតផលសង្កសី ISI Farm រឹងមាំជាប់ធន់នឹងអាកាសធាតុគ្រប់កាលៈទេសៈផលិតឡើងដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2015 ស្របអលុយមីញ៉ូម 55% និងសង្កសី 45% មាន5ស្រទាប់ការពារធានារយៈពេលចំនួន10ឆ្នាំសង្កសី ISI Farm ជាប់ធន់ជានិរន្តរ៍យើងមកមើលណាស្ទឹកតែជើងឌឺដូចគ្នាអាឌឺមុខកាយវិការដាក់គ្នាសម្បើមណាបង្គោលក្រហមពេជ្របុនសិតបង្គោលខៀវកលាកោបានដាសាក់សត្រកួនភិតចាំមើលមើលឌឺដងមិនវិញទៀតតត់ស្ដាំខាងក្រោមទៀតបុនសិតដាចូលបុនសិតដាចូលបានដាសាក់ថយកែងលោកអញ្ញាកដាលោករិទ្ធីណាបំបែងសំខាន់លៀនដាត់ថ្លិនថ្លិនឌឺកែងស្ដាំមួយផោះជួងឆ្វេងជួងស្ដាំបាទដាក់ខ្ញុំចឹងសោះហ្នឹងចេះថាខ្ញុំឌឺកែងស្ដាំមួយទៀតផោះចុះគួងស្ដាំកែងកែងស្ដាំកែងរੂអូយកែងរੂទៀតអូយកែងកែងចុះគួងចុះគួងសងកែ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 ងអូយកែងយ៉ាងនេះចុះគួងឆ្វេងសងមួយវិញទៀតតែនៅតែមិនអីសុំតសាដល់បានដាស័កសត្រកួនភិតដើរចូលទៀតកែងស្ដាំមួយផោះកែងមួយផោះជួងមួយផងកែងមួយទៀតមកគ្រែងទៅតាមទ្វេអូយបាត់ជាស៊ូមែនតត់ស្ដាំមកជើងទៀតអត់ឈឺអត់ឈឺដាក់ចូលទៅច្លោឆ្វេងអាជួងឆ្វេងជួងគួងខ្ទាស់ជើងជាប់លោកអញ្ញាកណាលបំបែកបាត់ជាអត់ទោះបើគាត់មែនអាហើយដាចូលទៅទៀតបុនសិតបុនសិតពេញកែងស្ដាំមួយផោះជួងកែងស្ដាំមួយផោះទៀតអូយកែងកែងយ៉ាងនេះជួងស្ដាំមួយទៀតជួងមួយទៀតតែមិនអីណាជួងស្ដាំសងចូលចកេះវិញល្អបើគាត់ដែរនឹងចូលមកជួងមកជួងណែនណែនដូចគ្នាលៀនដាទៀតលៀនដាលៀនដាដាចូលទៀតចឹងពេញបុនសិតដាចូលទៅទៀតស្ដាំម្ដាយចូលមុខទៀតតត់ស្ដាំមកជើងទៀតវាយសើយមួយទៀតអត់អីទៅជួងស្ដាំមួយទៀតអូយពិតជាស៊ូមែនណាទៅទៀតរុញកែងស្ដាំមួយផោះទៀតចូលធៀមក៏មិនអីទៀតជួងមួយវិញតែវាយគេហត់ទៅប្រយ័ត្នស្លាប់ខ្លួនឯងណា
42นาทีจงក្រោយកែងឆ្វេងជគួងស្ដាំចូលចង្កេះជគួងស្ដាំចូលចង្កេះទៀតអរុញរុញប្អប់សង្វៀនអលោកអញ្ញាកដាលលោករតនាបបែករុញកមួយទៀតដើរចូលទៅទៀតអ្នកស្ដាំមួយជើងវាយដងខ្លួនម្ដាយទៀតអត់អីទៀតទត់ស្ដាំខៅស្ដាំមួយទៀតនៅតែមិនអីជគួងមួយទៀតលោកអញ្ញាកដាលបំបែកអវ័យបន្តទៀតសម្រួលអេរយាប័តឆ្វេងដងខ្លួនទត់ស្ដាំមួយជើងចូលកែងស្ដាំមួយពុះទៀតជគួងស្ដាំសមិនកែងរុះកែងរុះកែងរុះអូយអ្នកជាចូលដល់ទឹកទី4ហើយការប្រកួតរវាងប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាទីគូទី2សង្កេតឯកថាបាទប្រព័ន្ធព្រះកម្មផលិតផលសង្កេតកំភ្លេច ISI ផាមបាទមានលក់នៅទូទាំងប្រទេសហើយកំភ្លេចមើលអសរសម្គាល់ ISI ផាមដែលបានសង្កេតបាទជាផលិតផលរបស់ក្រុមហ៊ុន ISI Steel មានការទទួល10ឆ្នាំបាទទឹកទី4ការញាប់ឡើងញាប់ឡើងជង្គង់ឆ្វេងឆ្វេងឆ្វេងរបស់ពេជ្រប៉ុនសិតរោពេលដែលទី2អោបគៀកកែងរុះពីកែងទួនជង្គង់មួយបណ្ដាសាក់ដែរលោកអញ្ញាកដារិទ្ធីណាសម្រាប់ញែកអ្នកទាំងពីរបណ្ដាសាក់ចូលតិចតិចឆ្វេងហើយថែមស្ដាំពីបុនសិតចង្គង់ស្ដាំហើយឆ្វេងរបស់បុនសិតហើយក៏សោយស្ដាំដំរីថ្វាយផ្កាស្ដាំបណ្ដាសាក់ចង្គង់ឆ្វេងបុនសិតចង្គង់ឆ្វេងបុនសិតបុនសិតចូលទៀតឯងស្ដាំអត់ដល់អប់លោកអញ្ញាកដាលញែកម្ដងទៀតអត់ក្រៅមួយជើងប៊ុនសិតអប់ចង្គង់បណ្ដាសាកែងរੂប៊ុនសិតចង្គង់ប៊ុនសិតចង្គង់បណ្ដាសាកែងប៊ុនសិតលោកអញ្ញាកដាលញែកម្ដងទៀតឯងស្ដាំតោះស្ដាំមួយជើងទៀតបុនសិតចង្គង់បណ្ដាសាក់អូយចង្គង់មួយចំក្បែរក្បែរតំបន់ហាមគាត់បុនសិតកងើដល់លបងវាយកន្លែងហ្នឹងឥឡូវដូចតារំខ្ញុំឲ្យកាន់តែគ្រឹះទៅលើលបងចឹងឥឡូវសុំបៃថែមហើយកែងបុកចោលភូកែងទៀតបុនសិតកែងបុនសិតកែងបុនសិតបុនសិតថាចង់ហូបទឹកហ្នឹងអត់ចង់អោបផ្លាយពេលវេលាឲ្យដល់ទឹក5អីទេប៉ុន្តែបង្គោលភៀវបណ្ដាសានេះគេស្វាត់ដល់ហើយវាយស្នាមតាត់ស្នាមដកថយមិនទឹកដេញតាមសងវិញសងកែងស្នាមអត់ដល់កែងស្នាមមួយទៀតជង្គង់មិនទឹកជង្គង់មិនទឹកសើយស្នាមម្ដាយជង្គង់បណ្ដាសាលោករដ្ឋាភិបាលប្រាប់បណ្ដាសាថាវាយឲ្យផុតពីតំបន់ហាមគាត់មកហើយរៀបខ្ពស់ខ្ពស់ជាងនឹងឬក៏ក្រៅមិនផុតទៅកែង2 3 4 5 6ហ៊ុនសិតរត់កែងលើកឡើងក៏បណ្ដាសាហ៊ុនសិតចូលតិចតិចស្ដាំពីដៃកែងឆ្វេងថែមអោបជង្គង់បណ្ដាសាកែងស្ដាំមួយសិតតាំងគុំបុកចូលអោបលោកអញ្ញាកណាលញែកម្ដងទៀតរាក់កាត់មួយជើងប៊ុនសិតអត់ឲ្យបណ្ដាសាក់ចូលគៀកវាយឆ្វេងវាយឆ្វេងម្ដងទៀតកែងឆ្វេងសងឆ្នាំម្ដងអោបជង្គង់ប៊ុនសិតជង្គង់បណ្ដាសាក់កែងរੂប៊ុនសិតប៊ុនសិតតបឆ្វេងអែមឆ្នាំម្ដងទៀតកែងឆ្វេងជង្គង់ស្នាមពីបណ្ដាសាក់សងមកវិញបែកបាត់ហើយវាយឆ្វេងតាមស្នាមអប់បើចប់ទឹកទី4ទឹកទី5ទៀតទឹកដីប្រួតដៃរីកដេប៉ូចាយចាយសម្ភារៈសំណង់នានាទូទាំងព្រះរាជាណាចក្រកម្ពុជាសង្កសី ISI ផាមតែពិតប្រាកដមានអក្សរសង្កសី ISI ផាមនៅបាត់សង្កសីយើងទស្សនាការប្រកួតជាបន្តទៀតទឹកទី5ដែលជាទឹកដាច់ព្រួតបង្គោលក្រហមពេជ្របុនសិតដើរចូលទៅទៀតហើយតែបានដាសាក់សរត្រកួនភីកនេះក៏ថាត្រូវប្រមាណត្រូវទៅខ្ញុំមិនខ្ចីសឡប់
តែទទួលស្គាល់ទឹកទី1ដល់ទឹកទី5នេះត្រូវច្រើនយើងបោកទាំងដើមទឹកនេះទៀតអ្នកទាត់ស្ដាំមួយទៀតខាងក្រោមអើមិនកាន់ជើងទេបើតែពុតជាស៊ូមែនណាបកគោខៀវទាត់ស្ដាំខាងក្រោមទៀតវាយលើមរួយវាវាយក្រោមម្ដងចាំបាច់ទាំងក្រោមអីហ៎ដឹងហើយតើដឹងហើយតើពីរជើងបីជើងបីជើងអើយ4ជើងបី5ជើងអើយអឺ3តាមខ្ញុំខ្ញុំថាល្មមហើយ5 6 7 8កីឡាករបង្កោក្រហមពេជ្របុនសិតទទួលបានជ័យជំនះ